សួស្តីងងនាក់គ្នាវីដេអូនេះខ្ញុំនឹងមកលេងហ្គេមទីតុងជាតិហើយតុងជាតិមានចំនួន40ហើយលក្ខខណ្ឌក្នុងការលេងគឺយើងទីខក3ដងគឺយើងចាញ់អញ្ចឹងមកថាពេលយូរតោះទេស្នាទាំងអស់គ្នាហើយចង់ដឹងថាខ្ញុំទាយបានប្រមាណតុងជាតិត្រូវបានប្រមាណតុងជាតិហើយចូល level ទី1អញ្ចឹងវាមាន40តុងជាតិឥឡូវចាប់ផ្ដើមអានេះតុងជាតិនេះខ្ញុំគិតថាគឺអញ្ចឹង easy easy អ្នកទាំងអស់គ្នាអានេះខ្ញុំគិតថា Netherlands ហូឡង់ណាខ្មែរយើងហៅហូឡង់អានេះ South Africa easy ចំអាសេបៃសង Yes អានេះអានេះអូស្ត្រាលីឬក៏អូស្ត្រាលីគួយបា Easy Cristiano Ronaldo Portugal ប្រទេសដែលល្បីខាងសន្តិសុខល្អហើយទេសភាពស្អាត Switzerland Iran អានេះណាមស្គាល់លិតចំនិយាយមក Yeah boy That's itអានេះកម្មអីណាអានេះស៊ីរីអានេះអេស៊ីបអ៊ីស៊ីអ៊ីស៊ីតន្ទាឌីកវេតខាលីណាណាដែលមើលតឡាកាហ្វេនក្រេតខាលីគឺណាយទុកជាតិគឺឥណ្ឌាជប៉ុនល្បីរឿងជប៉ុនរឿងជប៉ុនណាសាអូឌីអារ៉ាប៊ីអេនេះក៏បរាំងអាគីលៀនណាមប៉េឬក៏បេនសេម៉ាហ្វេនគឺប្រកបជាស្គាល់ទូជាតិណាស់អូស្ត្រាមួយនេះទុកជាតិនេះគឺអាចិនទីណាប៉ុន្តែហ្វេនមេស៊ីវាដូចមិនស្គាល់ដូចជាចម្លែកចូលអូនេះយូណៃតេដអារ៉ាប៊ីអេមរ៉េតអានេះមិចកូញូហ្សេឡង់South Korea ចូលជា Germany និង Belgium វាទូជាតិវាស្តៀងគ្នាហើយគេថា Germany អានេះ Rossi ខ្ញុំទីត្រូវ24ណាតោះនេះនៅតែប្រមាណទៀតនេះអានេះគឺ England ចូលអ៊ីរ៉ាក់គឺបាអើជឿវាអេសអានេះពុះទុបសង្គ្រាមជាមួយប៉ាឡេស្ទីនកាណាដាងាយងាយស្រួលស្រួលអានេះឆែកអានេះគឺណូវេអ្នកដែលហ្វេនអេលីងហាឡែនប្រកបជាស្គាល់ទូគី Yes អានេះបានតែជិងអានេះគឺ United Kingdom 33អ្នកទាំងនេះខ្ញុំទេអត់ទាន់មានខុសហើយនេះអ្នកទាំងនេះអាលក្ខខណ្ឌរបស់គេនេះគឺបេះដូង3នេះមានន័យថាបើយើងខុសបើយើងទីខុស3នេះគឺយើងចាញ់ហើយយើងទៅលេងសាប់ថ្មីអានេះគឺ Italy អានេះប្រទេសរបស់លោកព្រះស្លាតានីប្រេមូវិចស្វីដិនអានេះគឺដេនម៉ាកប្រេស៊ីលណាមស្គាល់
sắp ra bôi cái lá co mà toát nhưng để sai nhưng chưa chân mưa bà toát bạn nhưng dây bị cái lá co bà toát chân anh ấy cứ Eva yes anh ấy cứ Long Bi Jaime Rodriguez ở lớn nhóm chuyên ban bà là bè lên này đâu nè cứ sai sắp trong chiếc pin tít đây đó ở con này đâu nè xem các tôi sẽ video này sẽ không ta tại đâu nè đừng bình chọn video mới nhất hãy cùng kênh chui vào lòng page chọn subscribe của đội chị follow nó tiktok nó không chăm chút nếu video các